4ក្រុមនេះអាចលើកពាន League Cup 2023ការប្រកួតប្រជែង Cambodian League Cup នឹងមកដល់នៅថ្ងៃទី11នេះហើយហើយការប្រកួតគឺបែងចែកចេញជា2ពូលសម្រាប់4ក្រុមដែលគិតថានឹងមានអធិភាពជាងគេក្នុងការប្រជែងពាននោះគឺទី1នោះគឺវិសាខាគឺជាក្រុមដែលមានការរៀបចំខ្ពស់មែនទែនជុំវិញនឹងការរៀបចំកីឡាករបរទេសក៏ដូចជាការរៀបចំខ្លួនក្នុងការប្រកួតប្រជែងនាពេលកន្លងមកវិសាខាបានរៀបចំដោយដាក់កីឡាករបរទេសពេញតែម្ដង5នាក់ហើយពូលរបស់គេនោះគឺស្ថិតនៅក្នុងពូល A ដែលពូល A វិសាខាស្ថិតនៅនោះគឺក្រុមមួយចំនួនប្រើប្រាស់កីឡាករកម្ពុជាយើងច្រើនស្ដែងយើងឃើញហើយថាពូល A នេះមានបង្កេតគិរីវង្សសុកសែនជ័យគីស្នីកម្ពុជាកោះកុងប្រៃវែងនិងតបសម្រាប់បង្កេតការប្រកួតប្រជែងឆ្នាំនេះគឺប្រើប្រាស់កីឡាករក្នុងស្រុកសុទ្ធខណៈដែលតបគឺប្រើប្រាស់កីឡាករបរទេសចំនួន2រូបដូច្នេះពូល A អាទិភាពឡើងទៅកាន់វគ្គបន្តនោះគឺវិសាខាលេខរៀងទី1ហើយចំណែកឯក្រុមទី2នោះគឺយើងគិតថានៅក្នុងពូល B គឺសុទ្ធតែការប្រកួតប្រជែងខ្ពស់មែនទែនគឺភ្នំពេញក្រោនក៏ជាក្រុមដែលមានអធិភាពក្នុងការពៀតំណែងជើងឯកដែរខណៈដែលពួកគេមានការរៀបចំយូរហើយជាមួយកីឡាករបរទេសដែលមានបទពិសោធន៍2ឆ្នាំចុងក្រោយនេះជាមួយនឹងភ្នំពេញក្រោនហើយក៏បន្ថែមប្រយុទ្ធមួយរូបទៀតដែរគឺកីឡាករជប៉ុនដែលទើបតែចូលរួមជាមួយនឹងភ្នំពេញក្រោនដូច្នេះភ្នំពេញក្រោនមានកីឡាករបរទេសពេញតែម្ដង5រូបហើយគឺជាក្រុមដែលការពៀតំណែងជើងឯកទី3គឺប្រកាន់រាជស្វាយរៀងឆ្នាំនេះគឺចំណាយលុយច្រើនមែនទែនក្នុងការនាំយកកីឡាករទាំងក្នុងស្រុកនិងក្រៅស្រុកមកចូលរួមជាមួយនឹងក្រុមហើយប្រកាន់រាជស្វាយរៀងក៏តែងតែធ្វើបានល្អក្នុងការប្រកួតពានរង្វាន់នានាដែរដូច្នេះអតិភិបនៃការឡើងទៅវគ្គបន្តរបស់ប្រកាន់រាជស្វាយរៀងក៏គួរសមដែរខណៈដែលគ្រូបង្វឹកលោក Connor Nestor នោះគឺជោគជាំណាស់ជាមួយនឹងការរៀបចំក្នុងការប្រកួតប្រជែងដែលមានភាពតានតឹងសម្រាប់ចុងក្រោយដែលយើងគិតថានឹងអាចគ្រងតំណែងនេះដែរគឺ Naga World ហើយអ្វីបានជា Naga World ជាក្រុមមួយដែលគិតថាអាចនឹងគ្រងតំណែងជើងឯកមួយនេះដោយសារតែ Naga World គឺជាក្រុមមួយដែលមានការរៀបចំខ្លួនយូរជាងគេមានន័យថាការចូលខ្លួនត្រឡប់មកវឹកហាត់វិញរបស់ Naga World គឺមុនគេតែម្ដងហើយ Naga World តែងតែធ្វើបានល្អនៅការប្រកួតក្នុងដីខ្លួនឯងដែលទីលានសប្បនិមិត្តនៅខេត្តកំពង់ស្ពឺនោះតែស្ដាយដោយការប្រកួតជាមួយនឹងក្រុមម៉ាឡេនៅពេលកន្លងមកនេះ Naga Worldបានយកឈ្នះ coaching FC ជាមួយលទ្ធផល 2-0 នៅកីឡាដ្ឋានខេត្តកំពង់ស្ពឺហើយអ្នកគាំទ្ររបស់ Naga World នៅទីនោះក៏ច្រើនដែរក៏ជាកម្លាំងចិត្តមួយសម្រាប់ Naga World ក្នុងការគួតប្រជែងពាន League Cup នៅឆ្នាំនេះហើយសម្រាប់កីឡាករបរទេសរបស់ Naga World វិញគឺ3នាក់គឺសុទ្ធតែពេញសាច់ល្អល្អតែម្ដងតែស្ដែងយើងឃើញហើយការត្រឡប់មកវិញរបស់ Masio គឺជាអ្នកបញ្ចប់ទីដ៏ល្អមួយរបស់ Naga World ខណៈដែលមានគ្រីស្ទៀនគឺជាអ្នកនាំលេងរបស់ Naga ហើយខ្សែបម្រើកណ្ដាលដែលចេញទៅពីទ័ពនោះក៏មានបបិសោតគ្រប់គ្រាន់ជាមួយនឹងលីកកម្ពុជាដែរគឺ Kikuchi Yuta ដូច្នេះ Naga World គឺជាបេក្ខភាពមួយដែលគិតថាអាចនឹងប្រជែងពានសម្រាប់ការប្រកួតប្រជែង League Cup នៅឆ្នាំនេះសរុបមកវិញគឺ4ក្រុមនោះមានដូចជាវិសាខាប្រកាន់រាជស្វាយរៀងភ្នំពេញក្រោននិង Naga World ប៉ុន្តែNaga World ប្រកាន់រាជស្វាយរៀងនៅភ្នំពេញក្រោនស្ថិតក្នុងពូល B តែមួយខណៈដែលរើសយកតែ2ក្រុមប៉ុណ្ណោះក្នុងការឡើងទៅលេងវគ្គបន្តតើបងប្អូនយល់ថាក្រុមមួយណាដែលក្រុមតំណែងជើងឯក Cambodian League Cup ឆ្នាំ2023នេះ